យាយអំពីរឿងមនោសញ្ចេតនាមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅបងប្អូនគេណាភាកច្រើនគេឃើញរឿងពិបាកបានគេកើតមនោសញ្ចេតនាឃើញអ្នកសុំទានឃើញអ្នកជំងឺបងប្អូនណាខ្ញុំមកជួនកាលទៅស៊ីបាយឃើញគេជីឡានថ្មីថ្មីដឹកដៃកូនគេចុះពីលើឡានទៅគេអប់កូនគេមើលទៅគ្រួសារគេមានសុភមង្គលខ្លាំងណាបងប្អូនឲ្យតែខ្ញុំសម្លឹងយូរតិចទៅខ្ញុំមកលីងលងលីងលងព្រាមហ្មងខ្ញុំនឹកក្នុងចិត្តថាការកលាបវារីកហើយប៉ិនសុំកុំភ្លេចតែបន្តិចទៅវារយគ្រួសារមួយនឹងនៅថ្ងៃណាមួយគង់តែបែកបាក់គ្នាទេខ្ញុំចេះតែនឹកក្នុងចិត្តថាម៉េចធម្មជាតិនេះបង្កើតនៅភាពបែកបាក់អញ្ចឹងណោះម៉េចក៏មិនជុំគ្នារហូតទៅណោះខ្ញុំនឹកក្នុងចិត្តថាបើសិនណាជាខ្ញុំស្លាប់ក្នុងផែនដីនេះដើម្បីឲ្យធម្មជាតិនេះប្រែប្រួលក្នុងគ្រួសារមួយមួយដែលមានបងប្អូនប្រមាណមានសេចក្តីសុខប្រមាណនៅដដែលអត់មានប្រែប្រួលបងប្អូនខ្ញុំសប្បាយចិត្តនឹងងាប់ភ្លាមមកខ្ញុំមានមនោសញ្ចេតនាជ្រៅបងប្អូនជាមួយនឹងអាមនុស្សហ្នឹងអញ្ចឹងមកអានឹងជាលក្ខណៈទី1នៃចិត្តរបស់ខ្ញុំខ្ញុំយល់ថាចិត្តបែបហ្នឹងណាមនុស្សច្រើនជាពិសេសគឺក្រុម LDP មានចិត្តអញ្ចឹងມັນជាចម្លែក